ទៅកັບមួយសិនបាទលេខ2បាទរបស់ក្រុមបាទគឺអ៊ុនលាក់បាទរបស់ប្រខណ្ឌរាជស្វាយរៀងនេះគឺมันអាចបាទគឺបិទបានទេនេះខាងស្ដាំនេះគឺអ៊ុនលាក់បិទអត់បានទៀតទៅខាងឆ្វេងនេះបាទធ្វើឲ្យបាទគឺសុគៀនេះគឺកាច់មកសុទ្ធបានទៀតបាទនេះគឺជាការប្រកួតនៅសប្ដាហ៍ទី1បាទគឺរវាងក្រុមម្ចាស់ផ្ទះប្រខណ្ឌរាជស្វាយរៀងហើយនិងក្រុមបាទគឺ TV Army នេះរូបភាពបាទគឺតាំងពីថ្ងៃម្លេះដែលក្រុមការងារនឹងគាត់លួចបាទគឺថតពី behind the scene ក្រោយឆាកនៃការត្រៀមលក្ខណៈអូមានមីកំផុងបាទម៉ាម៉ាបាទម៉ាម៉ាក៏ជាដៃគូឧបត្ថម្ភនៅក្នុងកម្មវិធីនេះដែរបាទខ្លីៗបាទគឺយើងទស្សនាបន្តទៀតបោះបាល់បាទទៅបន្តិចសិនបាទក៏មានឱកាសទៅមួយដែរបាល់នេះរៀបថានឹងបានពេលនឹងទីប៉ុន្តែសាយូសូសបាទគាត់មានឱកាសដែរគឺឲ្យសុទ្ធតែម្ដងយើងមើលនេះទៅហើយប៉ុន្តែបាទសាយូសូសសុទ្ធមួយក្រៅប្រអប់ទីនេះជាឱកាសដំបូងសម្រាប់ TV AMBAC ទៅបន្តទៀតប៉ែងមួយទៀតអត់នេះក៏ជាឱកាសដែរត្រូវបាទគឺអញ្ញាកណ្ដាលបាទគឺលោកបាទគឺមករុនបាទគឺឲ្យបាល់ពេលនឹងទីបាទទស្សនា slow motion មួយសិនបាទគឺប៉ះប៉ះជើងនេះមើលមើលបាទប៉ះពេញតែម្ដងអរគុណបងតុយបាទសក្តិបាទសាយូសូសុតមួយបាទចូលតែម្ដងបាទទស្សនានេះផឹបបាទមុំគ្រប់មុំតែម្ដងបាទគឺតាំងវាអរគុណមែនតើក្រុមការងារបាទគឺគាត់ប្រឹងឆ្លើយតបធ្វើឲ្យទស្សនិកជនងាយងាយបាទគឺអាចទស្សនាបាននេះក្របដំបូងបាទព្រះខណ្ឌរាជស្វាយរៀងលោកក៏មានឱកាសដែរលេខ7បាទលេខ7នេះបាទគឺគាត់សុទ្ធទៅបាទសុកស៊ីណេនេះទស្សនាស្លូកាច់ទៅប៉ុន្តែជាប់ជាមួយនឹងម៉ាឡានីអ្នកដែលបោកក្បាលសំទៅហិចទាញសក់នោះបាទគឺលោកមីសុផាតបាទទស្សនាបន្តទៀតអញ្ញាកណ្ដាលមិនធ្វើទេឲ្យលេងជាបន្តកັບទៅហើយខ្លីៗមានឱកាសសុទ្ធមួយដែរប៉ុន្តែជាប់ជាមួយនឹងអ្នកចាំទីបាទលេខ7សាគីរិនបាទកីឡាករបាទសាគីរិនបាទជាប់ជាមួយនៅអ្នកចាំទីបាទគឺសូវាន់បាទគឺរ៉ាឌីណានេះក៏មានឱកាសដែរប៉ានឹងរបាទទីបាទគឺសម្រាប់ប្រខណ្ឌរាជស្វាយរៀងឲ្យថែមមួយទៀតអូយខ្លាំងមែនតើទៅផុតបាទទៅចូលបាត់ហើយបាត់លានីលូតមិនដល់ផងបាទចង្វាក់ទី2ក៏អត់ដែរទស្សនាបន្តទប់មួយសិននេះឱកាសបាទគឺសម្រាប់បាទសុគាស្រីសុគាឈិតឈិតមកបន្ថែមទៅឲ្យនេះសុទ្ធក្រៅប្រអប់ទីផុតដៃអ្នកចាំទីសវណ្ណរ៉ាឌីណាបាទគឺចូលល្អតែម្ដងមកគ្រាប់ទី2អរគុណមែនតើនេះភូតសិតល្អមែនតើណាអរខ្លាំងណាស់បាទទស្សនាការជ្រុងមួយទៀតនេះទីចុងក្រោយថែមមួយទៀតថែមមួយទៀតទៅទៅមួយទៀតគាត់ដាច់ចេញបាទដោយលេខ4បាទគឺប្រាច់ DD មិនប៉ាប៉ាទេគឺឈ្មោះគាត់ប្រាច់ DD ហើយការប្រកួតបានបញ្ចប់ទៅហើយលទ្ធផលបន្តអសននៅវគ្គទី1 45នាទីក្រុមភ្នៅ TV Army AC នាំមុខទៅលើព្រះខណ្ឌរាជស្វាយរៀងបាទគឺ2ទល់នឹង0អរគុណបាទគឺចូលវគ្គទី2នេះព្រះខណ្ឌរាជស្វាយរៀងលោកជាអ្នកកែបាល់បាទគឺឡើងមកក៏មានឱកាសដែរក្នុងការព្យាយាមទៅរកបង្គោលទីបាទនេះក៏ជាឱកាសបាទគឺសម្រាប់ក្រុមភ្ញៀវបាទគឺអោសទៅជាបន្តទៀតបញ្ជូនទៅកណ្ដាលហើយក៏មានឱកាសសុទ្ធមួយដែរបាទគឺសម្រាប់កីឡាករលេខ9បាទគឺឌុចវណ្ណៈបាទទស្សនា slow motion មួយទៀតបាទនេះទៅហើយបាទសុគាស្រីសុគាទៅខ្លួនឯងជើងស្ដាំនឹងទៅសុទ្ធផុតដៃអ្នកចាំទីតែម្ដងកីឡាករសែមសុវណ្ណរ៉ាឌីបាទលូតមិនបានទេទស្សនា slow motion ការចង្វាក់នឹងប្រើលឿនដល់លឿន
បាទគឺมันអាចរៀបរៀងបានហើយចូលបាទគឺ3ខ្សែការពារ3អ្នកចាំទីមួយទៀតมันអាចទប់បានបិទអត់បានមុំនេះចង់អស់ហើយណាអស់លីងហើយបាទនៅតែស្រេងសុគាសុទ្ធបានជាបន្តទៀតបាទលោកគ្រូបាទគឺបុយភិរមសបាយចិត្តទេសនាបន្តទៀតបាទចង្វាក់របស់ស្រេងសុគាលេខ17ដដែលបាទគឺអោសទៅបាទកັບមួយសិនមានឱកាសសុទ្ធមួយទៀតបាទល្អមែនតែនតែម្ដងហើយនេះបាទទៅកັບមួយសិនបាទលេខ2បាទរបស់ក្រុមបាទគឺអ៊ុនលាក់បាទរបស់ប្រកាសនារីស្វាយរៀងនេះគឺมันអាចបាទគឺបិទបានទេនេះខាងស្ដាំនេះគឺអ៊ុនលាក់បិទអត់បានទៀតទៅខាងឆ្វេងនេះបាទធ្វើឲ្យបាទគឺសុគានេះគឺកាច់មកសុទ្ធបានទៀតបាទគឺគាត់រៀងមៀតធំខ្ពស់ជាងបន្តិចបាទបានសម្រេចនេះក៏ជាឱកាសមួយទៀតដែរសម្រាប់ស្រីសុគាបាទគឺក្រោះទៅកណ្ដាលហើយលេខ7កំពុងតែរងចាំបាទគឺសាករីនបាទចង្វាក់បញ្ចប់ទីអ្នកដែលបញ្ចប់ទីនោះគឺលេខ7 number 7បាទសាករីននេះទៅឲ្យផឹបដាច់តែម្ដងស្រាស្រាជើងស្ដាំបាទគឺកើតចេញពីមិនធម្មតាទេបាទគឺរកក្របបាល់ហងអស៊ីផងក្នុងមួយប្រកួតនេះគឺជាកីឡាករដែលល្អហើយនៅក្នុងអឺរ៉ុបទេណាបាទគឺល្អនេះក៏មានឱកាសដែរបាទគឺសម្រាប់ព្រះខណ្ឌរាជស្វាយរៀងបាទគឺប៉ះនៅមកគូទីខ្ទិតចេញមកវិញមកសោកស្ដាយមែនទែនកីឡាករបំរុងពាក់លេខ20ទីសវណ្ណរិទ្ធបាទប៉ះមកនេះម៉ាត់ឡានីនេះគ្មានឱកាសនឹងចាប់ទេប៉ុន្តែបាទប៉ះនៅមកគូទីក៏មានឱកាសម្ដងទៀតដែរបាទសម្រាប់កីឡាករបាទគឺលេខ7បាទគឺកីឡាករសុកស៊ីណេទេសនាស្លូម៉ូសិនជាលើកទី2បាទស៊ីណេទៅមួយភពមួយទៀតប៉ុន្តែក្រៅប្រអប់ទីសោកស្ដាយមែនទែនបាទទៅហើយខ្លាំងណាស់បាទសង់តែបោកក្បាលបាទនេះក៏ឱកាសមួយទៀតដែរសម្រាប់ TV Army បាទស្រីសុគាសុគាអូសទៅអូសទៅអូសទៅកាច់ទៅប៉ុន្តែជាប់ជាមួយនៅអ្នកចាំទីជះបាល់ចេញក៏មានឱកាសម្ដងទៀតទៅមួយទៀតបាទជួយបានម៉ាត់ឡានីនេះក៏ឱកាសនេតិចុងក្រោយបាទផុតតែម្ដងហើយការប្រកួតក៏បានបញ្ចប់ទៅលទ្ធផលនោះបាទឃើញថាបាទគឺក្រុម TV Army AC ទទួលបាន3ពិន្ទុនៅសប្ដាហ៍ទី1បាទ